Chẳngលោកគ្រូចូលទៅមេរៀនរបស់យើងនៅក្នុង Maya តែហ្នឹងយើងអាច download ប៉ុន្តែ download ដោយសារអ៊ីនធឺណិតយឺតអ្នកខ្លះគាត់ download បានចឹងទឹកក្រោយយើងត្រូវ set up ឲ្យបានទាំងអស់គ្នាព្រោះឲ្យបើយើងនេះ set up អត់បានទេគឺរៀនអត់កើតទេថ្ងៃហ្នឹងយើងអាច introduction ក៏លោកគ្រូចូលទៅមេរៀនខ្លះៗចឹងតកតងនឹង topic ឬក៏ subject 1គឺ Autodesk Maya Modeling and Visualization ហើយនៅក្នុងនេះគឺលោកគ្រូនិយាយពីដូចមិនទៅដែលហៅថា 3D អាហ្នឹងដូចជាអត់អីពិបាកទេហើយបើសិនជាយើងមើលនៅក្នុងនេះរូបមួយណាជា 3D រូបមួយណាជា 2D រូបខាងឆ្វេងនេះជា 2D ឬក៏ 3D រូបខាងឆ្វេងនេះ 2D លក្ខណៈជា flat តែអត់អាហ្នឹង 2D យើងស្ទាបទៅស្មើតែម្ដងតោះណា 3D លក្ខណៈវាមាន volume ឬក៏លក្ខណៈជា multi angle ដូចរូបខាងស្ដាំនេះគឺជា 3D អាហ្នឹងជា 3D អត់មានអីពិបាកទេហើយនៅក្នុង slide នេះមួយនេះលោកគ្រូបញ្ចូលហើយមិញនៅក្នុង slide មួយនេះក៏លោកគ្រូបានប្រាប់ហើយដែរឥឡូវយើងចូលទៅក្នុង interface Maya នៅក្នុង Maya ឬក៏នៅក្នុងកម្មវិធីផ្សេងទៀតមុននឹងយើងសិក្សាទៅលើវាយើងគួរតែស្គាល់ពី interface វាសិន panel វាសិនអាហ្នឹងណាបានយើងអាចប្រើប្រាស់វាបានដូចជាចំណុចទី1 toolbox ហ្នឹងមានន័យថាម៉េច preset display layout ហ្នឹងសម្រាប់ធ្វើអីគេ viewport icon ហ្នឹងសម្រាប់ធ្វើអីគេ outline សម្រាប់ធ្វើអីគេឬក៏ layer ឬក៏ channel box and artificial editor ហ្នឹងសម្រាប់ធ្វើអីគេតោះយើងយល់ពីចំណុចទាំងអស់ហ្នឹងសិនក៏បានយើងនេះហ្នឹងវាដូចយើងមករៀនអញ្ចឹងយើងមករៀនថ្នាក់ Autodesk ហ្នឹងយើងអត់ដឹងថាជាន់ទីប៉ុន្មានទេអញ្ចឹងតើតែយើងមកដល់សាលាយើងសួរ resource សួរអីប៉ុន្តែបើយើងមាន schedule មានអីយើងអាចដឹងឲ្យអស់ហើយមកដល់ចូលថ្នាក់រៀនតែម្ដងវាលឿនអញ្ចឹងអាហ្នឹងណាអញ្ចឹងបើសិនជាយើងមើលមកលើ viewport របស់យើងឬក៏យើងមើលមកលើ interface របស់យើងនៅក្នុង interface នេះគឺជា Autodesk Maya version 2026ចឹងបើសិនជាយើង set version ទាបជាងនឹងឆ្ងាយពេក 3-4 version វាអាចខុស interface គ្នាដែរអាហ្នឹងវាខុស panel គ្នាដែរវាខុស tool គ្នាដែរ tool ខ្លះនៅត្រង់នេះ version 2026 tool ខ្លះទៀត version 20វាអាចនៅខាងក្រោមឬក៏វានៅខាងលើនេះវាខុសគ្នាអាហ្នឹងណាឬក៏វា rename title ឈ្មោះ tool ផ្សេងគ្នាអាហ្នឹងហើយនៅក្នុង Maya វាអត់ខុសអីពី 3D Max ទេតោះតែវារៀងស្រួលជាងវា tool វាលោកគ្រូគិតថាវា friendly ជាង Autodesk 3D S Max ហើយវារៀងស្រាលជាងវារៀងលឿនជាងហ្នឹងតែបើប្រៀបធៀបកម្មវិធីផ្សេងទៀតកម្មវិធីផ្សេងចេញក្រោយគឺទីផ្សារដើម្បីឲ្យ user ងាកទៅរកកម្មវិធីផ្សេងទៀតតើកម្មវិធីដែលគេ develop ផ្សេងទៀតហ្នឹងឲ្យស្រួលជាងឲ្យលឿនជាង Maya បាន user ងាកទៅប្រើកម្មវិធីផ្សេងទៀតអាហ្នឹងណាអញ្ចឹងទី1ដូចនៅខាងឆ្វេងនេះគេហៅថា toolbox នៅខាងនេះ toolbox ឬក៏យើងមើលនៅក្នុង slide របស់យើងនេះគេហៅថា toolbox ហ្នឹងមានអីគេខ្លះមានដូចជា move rotate scale selection move rotate scale កន្លែងហ្នឹងយើងចាំដូចយើងលេង game អញ្ចឹងហក់ load ក្រាបបាញ់អីហ្នឹងបើសិនជាយើងលេង game A W S D អាហ្នឹងនៅក្នុង game ឬក៏ tool នៅក្នុង 3D Max គេហៅថា W E R move rotate scale ទៅនៅក្នុង Maya ក៏ដូចគ្នាដែរ move rotate scale អានេះ move យើងគ្រាន់តែស្គាល់ទីតាំងសិនទេ
nơi tất khói là khổ bởi dôl vì mùi và thi pra vì mùi nhưng squa pi panel vì sân toàn ấy nhưng squa pi ti tăng ra bọt chvên cái lại lụa tua sắp tới trống xà là ai thi tới kháng chvên cái lại nhà con bỏ khỏi tới tè bên sân toàn ấy công ai vô nơi xa nó mình lụa ấy là toàn ấy chẳngในក្នុងហ្នឹងធូ panel ហ្នឹងមានដូចជា move rotate scale ឬក៏ selection នៅក្នុងហ្នឹងមាន3ពណ៌ដូចគ្នាបើសិនជាយើងនិយាយពីpivot ឬក៏ axis របស់វា pivot ឬក៏ axis របស់វាមាន RGB red green blue x y x y z x y z អញ្ចឹងទៅហ្នឹងមាន3ដូចគ្នាហើយ rotation មាន3ដូចគ្នាដែរហើយ scale មាន3ដូចគ្នាដែរហ្នឹងប៉ុន្តែបើសិនជាយើងចង់មូលឡើងលើទៅក្រោមទៅឆ្វេងទៅស្ដាំតាម x y z យើងត្រូវ select មួយណាមកយើងទាញវាទៅឆ្វេងទៅស្ដាំទៅអត់ទៅលើទៅក្រោមនៅក្នុង Maya យើងទាញដូចនៅក្នុង 3D Max ដែរលោកគ្រូប្រៀបធៀបអញ្ចឹងចាស់ព្រោះឲ្យយើងធ្លាប់ចេះធ្លាប់រៀនហើយថើមុនកន្លែងណាដែលយើងអត់យល់ឬក៏អីយើងអាចសួរគ្រូបន្ថែមតាមហ្នឹងតោះនេះជាការយើងផ្លិចជាការយើងអីនៅក្នុង 3D Max អញ្ចឹងយើងអាចចាប់មូបានប៉ុន្តែបើសិនយើងចង់មូសក់នឹងទៅលើ10 cm 20 cm យើងអាចទាញអញ្ចឹងបានទេនៅក្នុង 3D Max យើងចូលទៅក្នុង S12 shortcut ឬក៏គេហៅថា Move Transform នៅក្នុង Maya គេហៅថា Channel Box and Layer Editor ឬក៏ Artificial Editor ទៅតាម version វាខុសគ្នាហ្នឹងណាអញ្ចឹងនៅកន្លែងណានៅខាងស្ដាំនេះ Channel Box and Layer Editor វិញនៅក្នុង version ក្រោយគេដាក់ថា Channel Box and Layer Box / Channel Box and Layer Editor អញ្ចឹងចុចកន្លែងហ្នឹងមកយើងឃើញ position translator ហ្នឹងវាស្មើនឹង position វាស្មើនឹង move វាស្មើនឹងអីហីអញ្ចឹងយើងអាចកំណត់កន្លែងហ្នឹងបានហើយបើសិនយើង scale យើងកំណត់កន្លែងហ្នឹងបានហើយបើសិនជាយើង rotation យើងអាចកំណត់កន្លែងហ្នឹងបានដែរអាហ្នឹងនៅត្រង់ហ្នឹងគេហៅថា channel box and layer editor យើងអាចចូលទៅក្នុង S12 ឬក៏យើងវាយលេខនៅកន្លែងនេះទេមាន x y z នៅក្នុង Maya នៅក្នុង 3D Max មានលេខនៅកន្លែងនេះទៅអត់មាន x y z ហ្នឹង x y z ហ្នឹងទីតាំងវាហ្នឹងណាពេលដែលយើងចូលទៅដល់លំហាត់គូតកគូអីហ្នឹងលក្ខណៈបែបនេះហ្នឹងគឺយល់វាកាន់តែច្បាស់ហើយលំហាត់របស់យើងគូតកគូអីហ្នឹងហ្នឹងឲ្យយល់ពីការងារទាំងអស់ហ្នឹងចឹង Move Rotate Scale WER ឬក៏ Q Toolbox Channel Box and Layer Editor Move Rotate Scale ដើម្បីកំណត់ទីតាំងមួយច្បាស់លាស់ឬក៏យើង select លើវាមួយទៀតគេហៅថា outline វាប្រហែលនឹង layer ដែរបើសិនជាយើងមើលទៅលើinterface របស់លោកគ្រូនេះគឺចំណុចទី9គេហៅថា outline ចំណុចទី7គេហៅថា layer ជាទូទៅយើងប្រកាសជាឃើញនៅក្នុង Maya មិញលោកគ្រូមាន document 2ឬក៏មាន scene 2នៅក្នុង Photoshop នៅក្នុង Word Excel គេហៅថា document នៅក្នុង Premiere គេហៅថា sequence នៅក្នុង After Effects គេហៅថា composition នៅក្នុង Maya គេហៅថា sequence scene គេហៅថា scene ហ្នឹងគឺនេះ scene មួយឬក៏នៅក្នុង file មួយហ្នឹងគឺមាន character មួយហើយមួយទៀតគឺយើងឃើញមាន scene មួយទៀតគឺមាន environment មានអីទៅអត់ហ្នឹងចឹងពីរហ្នឹងដាច់ដោយឡែកគ្នាយើងចង់ឲ្យវាចូលគ្នាយើងត្រូវ merge ចូលគ្នាចឹងដើម្បី merge បានយើង merge វាចូលធម្មតាទៅ copy ផាសក៏បានដែរដូច Elast Photoshop ហ្នឹងប៉ុន្តែនៅក្នុង layer គឺយើងត្រូវកំណត់ច្បាស់ landscape character ខាឬក៏ tree ឬក៏អីយ៉ាងទៅព្រោះឲ្យដើមឈើឬក៏ស្មៅវាធំចឹងពេលដែលយើង merge ចូលគ្នាយើងចាប់ផ្ដើមធ្វើ animation វាអាចពេលដែលយើងបង្វិលអីទៅ
việc kèng việc đào dượt chẳng dân ai bạc cao laser muối laser trí chẳng dân ai bắt bao laser nâng bán đôi Photoshop thả anh nói đôi chỉ thạch ấy nhưng bạc cao laser thạch tới hỏi dương ai bắt việc bàn nó bây đại dương trong mơ phải nó trong dân bao việc bàn chẳng laser toàn dân bạc cao bàn miền toàn đấy bàn miền vì trong các camera rồi có nó không xin miền mà to miền mà đơn miền ấy những đại việc kha một thầu bài rồi có bài gì kho rồi có ai những tới từ tam những cầm nót hai những bắt bài vì tới không ai dương trận này p dù nam mùi tiên dương mơ này không có dù port và dương vì max vì rụng khan vì chọn p vì phơ áo dương của bạn control từ lơ ở vậy mùi là nó ấy hai nơi không laser editor ở outline nơi không outline raw subject đại dương bạc cao raw object đại dương bạc cao đôi chi rectangle line sphere touch box cube ấy nắng rồi còn lighting camera nó cứ viên miên này không thằng toàn đấy chúng ta dương bạc cao mà rồi object bàn tay dương đặt mua muối thả hè chẳng dương mình trong bạch select này lên đi hè rồi có dương một bạn mơ này lên đi thì dương search này lên đi máu search đôi này không phốt đó vay thả hè máu vì tranh hè nàng màu object đại dương đặt mua thả hè sợ ấy dân thật toàn đấy rồi có dương trong ban bọc rồi có dương trong ban light rồi có dương trong ban camera ti bấm pal nhưng search camera pal nó tranh màu vì tranh đàn nắm đôi đi hồ search chụp máu vì tranh chụp nó không 3D Max cái hai thằng bọc ọp thở nó không may ra cái hai thằng chụp nè CUBE này ta ọp đôi được này thế là nắng ấy ọp đôi được này thế chẳng nghĩa từ vấn thu bọc laser chẳng là bọc laser editor laser hai nắng ai là mùi tiết nơi hàng khóm thu bọc nó cái hai thang preset display layout anh nó cứ sầm rạp đâu ví dụ port ấy nè nơi không mai giá cái cho spec nơi không 3D Max LW rồi có dương đô nơi không lấy dương do single ví dụ port ban đây tha voan ví dụ port miền tầm muối vậy thật rồi có dương do thu ví dụ port side by side như thế dương miền pi ví dụ rồi có dương do for ví dụ anh nè rồi có dương do 3 ví dụ dương do ấy ta tam dương trong bàn chẳng nơi cái này nó cứสำหรับเพื่อการผลักดันผ่านแนวหรือก็ประยุกต์พอร์ตหรือก็เลเยอร์นะตอนนี้ยังอาจเพื่อการผลักดันวิบัติปัจจัยบางสัญญายังเมื่อมาเลยในวันแก่ท่าประยุกต์พอร์ตไอคอนในข้างเลยในวันจังบางสัญญาเราขอจัดฟอร์ประยุกต์ยังเคยมีประยุกต์พอร์ตไอคอนหมานบุญมวยไปใบบุญจังประยุกต์พอร์ตไอคอนนั่นคือสำหรับกรุบกรองแต่เลยประยุกต์มวยนั่นโอ้ตีฮอยังดักปลือเต้ายังจองไอเคยปลือเรียนไลในขนมนั่งแต่มาดองตอนนี้เรียนไลในขนมนั่งแต่มาดองคือยังประปรากในขนมนั่งโอ้ตีฮอลูกหูอาจจะซิงกอประยุกต์ลูกหูดอกเอ็กเรย์ในขนมประยุกต์พอร์ตไอคอนลูกหูดอกset that smooth set that all วิจัยเว็บเฟรมหรือก็ยังจัด F3 F4 ถ่ายในขนม 3D X Max ในขนมมายาก็ยังมีซอสขัดได้แต่ตายังพอ number 9 number 8 number 10 វិញទៅដល់ហ្នឹងលោកគ្រូប្រាប់ហើយអញ្ចឹងយើងអាចបង្កើតកាមេរ៉ានៅក្នុង view port icon ហ្នឹងឬក៏យើងអាចធ្វើការគ្រប់គ្រងទៅលើ view port យើងចង់ឃើញឲ្យវា web frame ឬក៏យើងបង្ហាញ surface វាឬក៏យើងលាក់ X ឬក៏គេហៅថានៅក្នុងនេះគេហៅថា
web frame on shader ហ្នឹងយើងបិទយើងបើកអីហ្នឹងឬក៏យើងបង្ហាញពន្លឺអានេះវាមិនខ្មៅទេដោយសារតែនៅក្នុង scene របស់យើងអត់មានពន្លឺបានវាខ្មៅហើយយើងអាចឲ្យវាមាន motion blur ឬក៏អានេះស្មើទេអានេះបាន motion blur យើងឃើញ spot boost strong ឬក៏យើងឃើញ shape មនុស្សរត់ខាងក្រោយមាន blur ឬក៏យើង design ឡាញបណ្ណាងឡាញអីយើងឃើញ blur ខាងក្រោយហ្នឹងនៅក្នុងហ្នឹងគឺ motion blur motion អីឬក៏យើងអាច hide and select show all អីហ្នឹងពេលដែលយើង right click នៅក្នុង 3ds Max យើង right click យើងឃើញ hide យើងឃើញ show ទៅអត់នៅក្នុងនេះយើងអាចលាក់យើងអាចអីវាបានដែរយើងចូលទៅក្នុង viewport icon ហ្នឹងដែរណាអញ្ចឹង viewport icon វាអាចថាមានតួនាទីសម្រាប់គ្រប់គ្រងទៅលើ viewport យើងកែប្រែទៅលើ viewport អីហ្នឹងជួនកាលយើងដាក់ real light ឲ្យមានពន្លឺមាន texture មានអីចឹងទៅវា slow អញ្ចឹងយើងអាចដោះវាចោលវិញដើម្បីកុំឲ្យវា slow ឬក៏យើងងាយស្រួលមើលទៅលើ surface ទៅលើអីអាហ្នឹងនៅក្នុងហ្នឹងហើយទៅមុខទៀតលោកគ្រូនឹងប្រាប់បន្តហើយយើងអាចចូលមកក្នុង panel យើងដូរ panel វា layout នៅកន្លែងខាងឆ្វេងនេះដែលគេហៅថាអីគេ preset display layout ហ្នឹងគឺមានតែ single 4 ហើយនិង 2 ឯទៅអត់ប៉ុន្តែបើសិនយើងចង់បាន 3 គឺយើងចូលទៅក្នុង panel យើងជ្រើសរើសយក 3 panel មួយណាក៏បានដែរវាមាន 3-4 style 3 panel 2លើ1ក្រោមអញ្ចឹងទៅយើង select មួយណាក៏បានដែរ panel ទាំងអស់ហ្នឹងក៏វាដូរទៅទាំងអស់ដែរដល់នេះដូរទៅទាំងអស់ដែរប៉ុន្តែជាទូទៅយើងប្រើប្រាស់តែ3 style បានតែគ្រប់គ្រាន់ហើយគឺ single 2 4អាហ្នឹងតែប៉ុណ្្នឹងទេប៉ុណ្្នឹងឬក៏យើងអាចចុចលើ top view យើងចុច space ទៅឬក៏យើងចុច AW នៅក្នុង Maya នៅក្នុង 3D Max space វិញមកបានឬក៏យើងអត់ចុចអក្សរ T ដើម្បីមើល top ចុចអក្សរ L ដើម្បីមើល left ទេគឺយើងចុច space ឲ្យជាប់ហើយយើងចុចលើអក្សរ Maya ស្រឡាញ់មួយណាចុចមួយហ្នឹង left view space ឲ្យជាប់ perspective view right view top view អាហ្នឹងគេហៅថា viewport icon ឬក៏ preset display layout មិញហ្នឹងលោកគ្រូ control N លោកគ្រូបង្កើត scene ថ្មីមួយហើយយើងចូលទៅក្នុង menu bar toolbar ខាងលើគេកម្មវិធីណាក៏ដូចកម្មវិធីណាដែរ menu bar toolbar ជាទូទៅដើម្បីបង្កើត object ឬក៏ subject អីមួយយើងចូលទៅក្នុង create ឬក៏ menu bar យើងឃើញមាន edit មាន file edit នេះមាន open មាន save មានអីហ្នឹង import export អីហ្នឹងតោះណាអាហ្នឹងអត់អីពិបាកទេតែយើងមើលនៅក្នុង create យើងអាចបង្កើត object បាន3ប្រភេទជាប្រភេទគេហៅថា curve បើសិនជានៅក្នុង Autodesk 3ds Max យើងមើលខាងស្ដាំនេះទៅអត់យើងមានឃើញមាន create geometry object ត្រូវអត់មាន 2D object មាន 3D object អាហ្នឹងណាមាន 2D object មាន 3D object តែនៅក្នុង Maya វាមានដល់ surface ឬក៏វាមាន mesh tool វាមានអីដែរ mesh object ដែរតែមែនតើទៅ
đôi cả kia thế nói và sao cho dương mơn mà lơ slide dương miền 7 thì mỗi cái hạt curve nắng pe là dương cu tới đôi AutoCAD chẳng đôi writing có này không ai là chẳng nói ấy cô tới tranh writing có tranh cycle pen thu pen ấy chỉ thu đi object rồi có surface lẽ cái này đôi chỉ poly modeling này nè surface miền chu miền cylinder miền ấy mà tại surface copy poly យ៉ាងម៉េច surface យើងគូ object ដែលមានសភាពទន់យើងថាអញ្ចឹងចុះដូចជាស្បែកដូចជាកៅអៅវាំងននកតាបកបាំងឡានកបាំងម៉ូតូអីហ្នឹងយើងអាចគូវាតាមហ្នឹងតែចុងក្រោយគឺយើង convert វាទៅ poly ទាំងអស់អាហ្នឹងឧទាហរណ៍លោកគ្រូយក curve មកលោកគ្រូចូលទៅក្នុង rectangle នេះឃើញទេcycle មិន rectangle ទេយើងឃើញ cycle ជារង្វង់មួយនៅចំកណ្ដាលនៅក្នុង 3D Max យើងចុចលើអក្សរយើងចុចលើ icon ហើយបានយើង click នៅលើនេះទៅអត់នៅក្នុង Maya ក៏បានដែរប៉ុន្តែវាមានកន្លែងកំណត់វាតោះនេះវា create auto ក៏បានយើង create ដោយយើង draw and click ក៏បានដែរអានេះ cycle rectangle ឬក៏យើងប្រើ pen គូយកក៏បានដែរអាហ្នឹង grid យើងអត់ចុចអក្សរ G ទេយើងចូលក្នុង viewport icon ឬក៏យើងចូលមកក្នុង surface យើងបង្កើត sphere យើងបង្កើត cylinder ឃើញទេអាហ្នឹងឬក៏យើងចូលទៅក្នុង polygon យើងបង្កើតbox ឬក៏គេហៅថា polycube ឬក៏យើងបង្កើតនៅ cone ឬក៏យើងបង្កើត tube នំកង donut ឬក៏យើងបង្កើត plan ណាចាយើងដូរនៅក្នុងហ្នឹងមក panel ខាងលើហ្នឹងនៅក្នុង 3D Max create សញ្ញាលេខបូកលើនេះតោះនេះមាន 2D object 3D object lighting camera ចូលឆ្អឹងអីយ៉ាងទៅប៉ុន្តែបើសិនជាចង់ចូលមកក្នុងហ្នឹងទេឬក៏នៅក្នុងនេះវាមានតែ2 4 6 7ទេនៅក្នុង poly modeling អញ្ចឹងយើងចូលមកក្នុង create យើងរកមើល poly god យើងឃើញមាន pyramid យើងឃើញមាន object អីផ្សេងទៀតច្រើនពីអ្វីដែលយើងមាននៅក្នុង panel ឬក៏យើងយក curve មកយើងឃើញ CV curve EP curve អីហ្នឹង Bezier curve អីហ្នឹង 3 point អីហ្នឹងយើងអាចចូលមកក្នុងបានដែរអាហ្នឹងក្នុងការគូបង្កើតវាប៉ុន្តែបើសិនជាយើងចង់គូផ្លែស្វាយអីមួយតើវាមានគូទៅចេញផ្លែស្វាយបានអត់ឬក៏យើងចង់គូម្រាមដៃត្រឹមកដៃមួយចំហៀងហ្នឹងទៅមានស្មាមានកែងដៃមានម្រាមដៃតើមាន object ណាគូដើម្បីឲ្យនេះដូចយើងគូសឡុងនេះចាយើង convert ចេញពីប្រអប់ទៅអត់ឬក៏យើង convert ចេញពី plan អាហ្នឹងអញ្ចឹងនៅក្នុងនេះដូចនៅក្នុង 3D Max ដែរគឺយើងត្រូវរកមើល object ណាមួយដែលវាប្រហាក់ប្រហែលទៅនឹង object ដែលយើងចង់គូហ្នឹងឧទាហរណ៍លោកគ្រូដូរចិត្តវិញគូផ្លែប៉ោមវិញស្រួលជាងលឿនជាងស្រួលយល់ជាងផ្លែប៉ោមគឺរាងវាជារង្វង់ទៅអត់ជា sphere អញ្ចឹងយើងអាចចូលទៅក្នុង poly យើងអត់យក cycle ទេឬក៏យើងអត់យក surface ទេយើងយក polygon ជាទូទៅយើងប្រើ polygon ដោយលោកគ្រូនិយាយគឺ curve យើងគូពិបាកនៅក្នុងការ
transform វាបើសិនជាយើងគូ cycle ឬក៏យើងចង់គូអញ្ចាំងផ្ទះឲ្យមួយយើងត្រូវ import ប្លង់ពី AutoCAD ឬក៏យើងគូឡាញហើយយើងចូល modify list extrude ដើម្បីធ្វើជញ្ជាំងធ្វើអីទៅអាហ្នឹងច្រើនតង់ហើយ convert វាទៅជា poly ហើយបើសិនយើងប្រើ surface cube នេះយើងគូហើយយើង convert វាទៅនេះដែរប៉ុន្តែបើយើងចូល polygon វាអត់មានអីពិបាកទេយើងគូហើយវាមាន mesh របស់វាហើយយើងអត់ចូលទៅក្នុង parameter ទេយើងចូលទៅក្នុង channel box and layer editor ដើម្បីកំណត់ position របស់វាកំណត់ rotation របស់វាកំណត់ scale របស់វាឬក៏យើងចូលមកក្នុង channel box and layer editor យើងឃើញមាន input យើងឃើញមាន parameter របស់វាឬក៏ option របស់វាដើម្បីយើងកំណត់ radius 55អញ្ចឹងទៅអញ្ចឹង sphere របស់យើងវាធំជាងមុនដល់អត់ហើយយើងបន្ថយ segment របស់វាឬក៏នៅក្នុង Maya គេហៅថា subdivision យើងយក12អញ្ចឹងទៅឃើញទេអាណាវាទូចជាងមុនហើយបើសិនយើងចង់ convert វាយើង right click convert ត្រូវហ៎អាហ្នឹងឬក៏យើងចូលទៅក្នុង modify list យើង convert វាដើម្បី control sub object របស់វាមាន vertex មាន edge មាន face មានអីមានចាំបានណានៅក្នុង Maya មានតែ3ទេ right click ឲ្យជាប់ឬក៏យើងចុច S9 S10 S11 ទៅមុខទៀតលោកគ្រូនឹងបង្ហាញតើមួយណាជា vertex មួយណាជា edge មួយណាជា face shortcut របស់វាអញ្ចឹងឧទាហរណ៍លោកគ្រូចូល vertex មក select ឡើងហ្នឹងទាញវាចុះក្រោម right click លោកគ្រូចូល edge click លើហ្នឹងទាញវាចុះក្រោមវាមាន ring វាមាន loop ដូចគ្នាដែរ ring ហើយនឹង loop យើងស្គាល់ហើយនៅក្នុង 3D Max ទៅអត់ ring loop ហ្នឹងជា tool មួយដើម្បីពន្លឿននៅក្នុងការ select របស់យើងជួនកាលយើងចង់ select មកជុំអីចឹងទៅយើងប្រើ loop selection ចឹងទៅតោះនេះយើងអាច shift add select ម្ដងមួយទេអាហ្នឹងអញ្ចឹងយើង double click មកទាញអានេះចុះក្រោមតិចទៀតមកឃើញទេឬក៏យើងអាចចូលទៅក្នុង vertex select ឡើងនេះមួយម្លងគ្នាហើយយើងទាញចុះក្រោមហើយកន្លែងនេះ select ឡើងនេះទាញទៅលើហើយយើង smooth ចាញ់រៀងផ្លែប៉មែនតាអាណាឬក៏យើង Alt W ឬក៏យើងចុច space ឲ្យជាប់នៅក្នុង Maya front view right click vertex select ឲ្យរៀង scale ផ្លែប៉ោមវាមិនមែនរៀងដូចផ្លែក្រូចទេវារៀងដូចពាងទឹកវារៀងធំលើស្ដួយក្រោមអញ្ចឹងយើង scale យើងកែសម្រួលនៅលើហ្នឹងទាញវាតាមហ្នឹងហើយបើសិនជាយើងចង់ឲ្យវាមានលក្ខណៈ port លក្ខណៈអី right click face select ឡើងនេះកន្លែងនេះចុច space យើងចូលទៅក្នុង edit polygon ឬក៏ edit face ឬអត់មានពាក្យ insert outline bevel bridge ធ្លាប់លើពាក្យហ្នឹងឯនៅក្នុង editable poly នៅក្នុង Maya right click shift right click យើងឃើញមាន extrude face bevel face អីហ្នឹងទៅតោះណាអាហ្នឹងឬក៏វាមាន function ថ្មីវាមាន tool ថ្មីនៅក្នុងនៅខាងឆ្វេងនេះ model tool kit នៅក្នុងហ្នឹងគឺមានកំបាចមាន separate បើសិននៅក្នុង Atlas គេហៅថា Path Finder ទៅអត់ Path Finder panel ចុចអាហ្នឹងមកចេញផ្ទាំងនឹងទាំងអស់ហើយវាមាន substrate វាមាន union intersection អីហ្នឹងហើយវាមាន extrude bevel bridge matrix cut connect target val អីហ្នឹងអញ្ចឹងយើងប្រើ hotkey right click extrude កំណត់ thickness វាទៅ
កំណត់ offset វាទៅកំណត់ division វាទៅបាទតោះណាហើយយើងចុចកន្លែងណាមួយមកវាស្មើនឹង apply ហី copy plan Maya copy 3D Max គឺ apply and continue close ឬក៏ OK ទៅហើយអាហ្នឹងឬក៏លោកគ្រូអត់ប្រើ hot new ទេ hot key ទេច្រឡំ hot new អញ្ចឹងយើងប្រើអីគេឧបមាថាយើងចុចលោកគ្រូចុចនៅក្នុងនេះវាជាប់យើងអាចប្រើនៅក្នុង model toolkit នេះបានដែរតោះនេះយើងចុច extrude នៅលើនេះក៏បានដែរអាហ្នឹងឬក៏យើងចូលមកក្នុង menu bar edit mesh យើងឃើញមាន bevel លោកគ្រូរៀបរាប់ tool ដែលដូចគ្នានៅក្នុង 3D Max ហើយយើងយក tool ទាំងអស់ហ្នឹងយើងគូបានហើយគូអីក៏បានដែរគួបផ្សំនឹងបច្ចេកទេសឬក៏ technique បទពិសោធន៍ការងាររបស់យើងឬក៏បទពិសោធន៍អ្វីដែលយើងធ្លាប់ប្រើកន្លងមកដូចជា bevel ក៏ធ្លាប់ឮដែរអត់ bridge connect detach extract ឬក៏ extrude នេះហ្នឹង merge អាហ្នឹងឬក៏ connect នៅក្នុង 3D Max គេហៅថា connect នៅក្នុង Maya គ្រាខបន្តិច insert edge loop 2នៅក្នុង version ក្រោយនេះគឺ insert edge loop អាហ្នឹងណាឬក៏យើងប្រើ Multi Cut ឬក៏ target val ឬក៏ val អត់អាហ្នឹងហើយយើងដាក់តម្លៃលេខវានៅពេលដែលវាឆ្ងាយពីគ្នាពេកយើងដាក់ឲ្យវាជិតគ្នាមកវា merge ចូលគ្នាវិញហើយអាហ្នឹងហើយយើងចង់គូស្លឹកគូអីយើងយក plan មកគូហើយបើសិនជាយើងចង់គូតងអីយើងយក cylinder មកគូតងរៀងដូច cylinder ទៅអត់ហ្នឹងហើយស្លឹកយើងគូ plan គូអីទៅបានគូ plan គូអីហើយយើងទាញតាមហ្នឹងទៅត្រូវដូចជានេះយើងដូចជាដបនេះមួយអញ្ចឹងយើងគូដូចជាយើងគូនៅក្នុងទាំងអស់ណាយើងគូដបនេះយើងប្រើ cylinder extrude connect bevel អីហ្នឹងគឺយើងទទួលបានដបហ្នឹងហើយនេះយើងអាចអំណងវា real life នៅក្នុងហ្នឹងយើងអាចប្រវល់យើងអាចដៃបានដាក់ភ្លើងដាក់អីមកវាទៅតាមចឹងតើតែយើងស្គាល់ពី tool ស្គាល់ពីអីសិន interface សិនបានយើងប្រើវាបានហ្នឹងចឹងនៅក្នុងអ្វីដែលលោកគ្រូ introduction មិញហ្នឹងគឺយើងត្រូវយល់ពី interface ទី1 toolbox ទី2 channel box and layer editor layer outline preset display layout viewport icon menu bar toolbar ឬក៏យើងចូលទៅកន្លែងណាមួយដើម្បី create object ជា cycle ជា rectangle ជា free draw ជា pen ឬក៏ surface ឬក៏ polygon ឬក៏យើងចូលមកក្នុង create ដើម្បីបង្កើតហើយនៅពេលដែលបង្កើតហើយយើងចូលទៅក្នុង modify វាកន្លែងណាគឺនៅក្នុង channel box and layer editor ហើយនៅក្នុង output ឬក៏យើងចូលទៅក្នុង layer វាមួយដើម្បីកែវាអាហ្នឹងឬក៏យើងប្រើប្រាស់ vertex edge face ដើម្បី extrude bevel bridge target val នេះហ្នឹង multi cut ហ្នឹងដើម្បី convert cylinder មួយ sphere មួយទៅជាផ្លែប៉មអីចឹងទៅអាហ្នឹងទៅជាទម្រង់អីមួយចឹងទៅ